ជនハ روس ីដឹកអ្នកលោតឆាត់យងមួយក្រុមបានថ្្លកនៅដំបន់តាតាស្តានបណ្តាលឲ្យមនុស្ស16នាក់បានស្លាប់ ក្រុមអ្នកលោតឆាត់យោងចំនួន16នាក់បានស្លាប់បាត់បង់ជីវិតនិង6នាក់ផ្សេងទៀតបានរងរបួសនៅក្នុងហេតុការណ៍ធ្លាក់យន្តហោះមួយគ្រឿងថុន L410 កាលពីព្រឹកថ្ងៃអាទិត្យបន្ទាប់ពីយន្តហោះនោះបានហោះឡើងនៅដំបន់តាថាស្ទែនភាគខាងលិចប្រទេសរុស្ស៊ីប្រព័ន្ធផ្សព្វផ្សាយក្នុងប្រទេសរុស្ស៊ីបានរាយការណ៍ថាមនុស្សដែលធ្វើដំណើរក្នុងយន្តហោះនោះគឺជាក្រុមអ្នកលោតឆាត់យោងយ៉ាងណាមិញអ្នករងរបួសចំនួន6នាក់ត្រូវបានក្រុមអ្នកជួយសង្គ្រោះយកចេញពីយន្តហោះដែលធ្លាក់នោះព្រមទាំងបាន ជូនពួកគេទៅសង្គ្រោះនៅមន្ទីរប៉ែតភ្លាមភ្លាមផងដែរគួរឲ្យដឹងដែរថាយន្តហោះ L410 គឺជាប្រភេទយន្តហោះម៉ាស៊ីន2សម្រាប់ការប្រាស្រ័យក្នុងការដឹកជញ្ជូនរយៈចម្ងាយចិត្តចិត្តសូមរំលឹកថាកាលពីខែកក្កដាមនុស្សចំនួន18នាក់ដែលធ្វើដំណើរលើយន្តហោះ N26 មួយគ្រឿងបានបាត់បង់ជីវិតក្រោយយន្តហោះនោះបានធ្លាក់នៅតំបន់កម្មឆាកាខណៈកាលពីខែកញ្ញាកន្លងទៅថ្មីថ្មីនេះយន្តហោះថុនអេនតូណូ N26 មួយគ្រឿងទៀតបានធ្លាក់នៅតំបន់ចុង របៀបនៃប្រទេសរុស្ស៊ីដែលបានបដិជីវិតមនុស្សអស់ចំនួន16នាក់ពីនាងខ្ញុំសំអោតដាក់ tham news